ប្រធានការិយាល័យប្រឆាំងភេរវកម្មនៃក្រសួងមហាផ្ទៃដកកំភ្លើងជុងថៅកែហាំងគូទៀវអង្គការជុងក្នុងវងផឹកស៊ីរហូតដល់ពេលនេះអង្គភាពបានដកកំភ្លើងរបស់ជនបង្កតុងនឹងធ្វើកិច្ចសន្យាដើម្បីតតួស្គាល់កំហុសនៅអ្វីដែលខ្លួនបានប្រព្រឹត្តនេះបាទតាមការឲ្យដឹងពីលោកអដមសនីឯកីសុខីអគ្គស្នងការនគរបាលជាតិថ្លែងប្រាប់បានឯមព័ត៌មានហ្វ្រេសញូនៅព្រឹកថ្ងៃទី24ខែកញ្ញាឆ្នាំ2020លោកអដមសនីឯកីសុខីបានបញ្ជាក់ទីឋាននីតិវិធីបន្តទៀតនោះអង្គភាពកំពុងរៀបចំ អមនាការជួបគ្នាដើម្បីសួរនាំបន្តរវាងជន់បង្កជាប្រធានការិយាល័យប្រឆាំងភេរវកម្មជាមួយមកចាស់ហាងគូទាវអង្គជុំដើម្បីធ្វើការដោះស្រាយឬរកផ្លូវសំស្របណាមួយព្រោះដោយយល់ឃើញថាភិក្ខុទាំងពីរសត្វតែជាមិត្តភក្តិនឹងរាប់អានគ្នាយូរមកហើយយ៉ាងណាក៏ដោយគេមិនទាន់ដឹងថាដំណើរការបន្តទៀតឈានដល់ណានោះទេពលរងចាំឲ្យភិក្ខុទាំងពីរជួបគ្នានឹងរងចាំការសម្រេចជាថ្មីរបស់នាយកដំស្នេហសន្តិបណ្ឌិតណិតសឿនអគ្គសនងកណ្ដកបាជាតិសូមជម្រាបថាមកចាស់ហាង គូទីវអង្គការជុំសាខាទូកករាជធានីភ្នំពេញបានដាក់ពាក្យបណ្តឹងប្រធានការិយាល័យប្រឆាំងភេរវកម្មនៃក្រសួងមហាផ្ទៃឈ្មោះថ្លាំងភិនរ៉ាងបន្ទាប់ពីមន្ត្រីនគរបាលរូបនេះបានដកកំភ្លឹងគម្រាមបាញ់សម្រាប់លោកនិងភរិយាហេតុការណ៍ខាងលើបានកើតឡើងនៅវេលាម៉ោង12ថ្ងៃត្រង់ថ្ងៃទី20ខែកញ្ញាឆ្នាំ2020នេះបើយងតាមពាក្យបណ្តឹងដែលបានណែនព័ត៌មាន Fresh News ទទួលបាន ជួនរងគ្រោះឈ្មោះជុយសុកហេងភេទប្រអាយុ53ឆ្នាំទីលំនៅសត្វថ្ងៃផ្ទះលេខ91ផ្លូវ592សង្កាត់បឹងកក់2ខណ្ឌទូកករាជធានីភ្នំពេញ ជាមជ្ឈមណ្ឌលគតិអង្គរជុំសាខាទគកបានប្តឹងលោកថ្លាំងភិនរ៉ាទៅកាន់ស្ថាប័នចំនួន3ទី1ប្តឹងទៅកាន់សម្ដេចក្រឡាហោមសុខេងអព្ភនាយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃទី2ប្តឹងទៅឯកឧត្តមសិលាដំបងរិទ្ធនីព្រំពេញទី3ប្តឹងទៅកាន់គណៈមេតិវីនៃព្រះរាជាណាចក្រកម្ពុជាការប្តឹងនេះបានធ្វើឡើងបន្ទាប់ពីមន្ត្រីនគរបាលខាំងលើបានចោទប្រមាថនិងកំរាមបាញ់សម្រាប់ជនរងគ្រោះនិងភររាដោយដកកំភ្លើងពីចង្កេះអាមេបញ្ជូលក្របដំរងទៅលើជនរងគ្រោះនិងភររាដែលកំពុង ហូបអាហារថ្ងៃត្រង់នៅក្នុងហាងគុយទាវអង្ករចុំសាខាទូកកផ្ទាល់តែម្ដងលោកសុកបានរៀបរាប់នៅក្នុងពេលបណ្ដឹងថានៅថ្ងៃកើតហេតុថ្ងៃទី20ខែកញ្ញាវេលាម៉ោងប្រមាណ12ថ្ងៃត្រង់លោកបានរៀបចំការហូបចុក ជប់ចុំជាមួយមិត្តភ័ក្ដិប្រមាណ8អ្នកជាលក្ខណៈមិត្តភ័ក្ដិនៅទីតាំងហាងគូទេវរបស់ខ្លួនព្រោះมันមានការបើកលក់នោះទេជាថ្ងៃបនភ្ជុំលោកសុខហេញបានរៀបរាប់ទៅថាលូកាហូបចុកបានមួយសន្ទុះក៏លោកថ្លាំងភិនរាដើរចូលកន្លែងហូបចុករបស់លោកដោយมันមានការអញ្ជើញនោះឡើយតែដោយសារធ្លាប់ស្គាល់គ្នាទើបអ្នករួមទុកអនុញ្ញាតឲ្យលោកថ្លាំងភិនរារួមទុកតែម្ដងលោកសុខហេញបន្តថាការហូបចុកបានបន្តរហូតដល់ម៉ោងប្រមាណ2រសៀលមិត្តមួយចំនួនបានត្រឡប់ទៅផ្ទះអ អរជាផងអង្គួយហូបចកមួយទឹករុំគ្នាពេលនោះលោកផ្ឡាំងផិនរាដែលមានอาการស្រវឹងស្រាផងលុះក៏បានចាប់ដើមប្រាពពីសម្តីប្រមានពីការបတ်ហាងឬដាក់នគរបាលចាំត្រួតពិនិត្យជាតិអាកលក្នុងមុខហាងគុយទាវជីដាំ មិនត្រឹមតែបំណុលលោកថ្លាងផិនរ៉ាថែមទាំងបានអូតអាងថាខ្លួនអាចទរស័ព្ទទៅនាយដំសនីសុផេតស្នងកណ្ណកកបារិធនីភ្នំពេញឲ្យបិទហាងគុយទាវអង្គរជុំពេលណាក៏បានថែមទៀតផងនៅក្នុងពេលបណ្ដឹងលោកសុកហេងបានរៀបរាប់ថាក្រោយមានការលើកឡើងបែបនេះលោកក៏បានតវ៉ាមកទៅវិញថាហាងរបស់លោកលูกគុយទាវកាហ្វេមិនបានលក់គ្រឿងញៀនអីនោះទេហើយដល់ពេលក៏ចង់បិទហាងរបស់លោកបើតាមការរៀបរាប់របស់លោកសុកហេងក្រោយពីប៉ះសម្តេចឃ្នៀបែបនេះ តៃបានដកកំភ្លើងពីចង្កេះរួចអាមេបញ្ជូរគ្របជង់លើរូបលោកនិងភរិយាលោកសុខបានបន្តថាមិនត្រឹមតែបានដកកំភ្លើងមកភ្ជាប់នោះទេលោកភិនរ៉ាបានប្រើសម្ដីធន់ធ្ងន់គំរាមសម្រាប់រូបលោកនិងភរិយាថែមទៀតផងក្នុងពេលបណ្ដឹងដណ្ដើយនេះជនរងគ្រោះបានទាមទារសំណងជំងឺចិត្ត100000ដុល្លារអាមេរិកនិងបានស្នើសុំឲ្យច្បាប់ប្តឹងទីតូចលើមន្ត្រីនគរបាលនោះធន់ធ្ងន់ជាទីបំផុតមិនអាចលើកលែងបាន